ពេលនោះហើយដែលត្រូវសម្រេចចិត្តដាក់មីនចុងឆ្នាំ1983គឺត្រូវបង្ខំប្រើចិត្តត្រូវបង្ខំចិត្តដាក់មីនហើយមីនដំបូងយើងប្រើមីន69យើងអត់មានមីនអ្វីទេមានតែមីន69បន្តិចបន្តួចស្ថានភាពសង្គ្រាមកាន់តែខ្លាំងឡើងកម្លាំងកងទ័ពបានចុះមកខាងក្នុងអស់ហើយកម្លាំងកងទ័ពអត់ទុកទេអ្នកនៅតាមមូលដ្ឋានមានតែជនពិការជនអសមត្ថភាពនិងប្រពន្ធកងទ័ពតែប៉ុណ្ណោះដូច្នេះសេចក្តីទៅការមីនដើម្បីយកមកទប់ទល់កាន់តែត្រូវការពេលនោះហើយចិនបានដឹកក្របមីន69បន្ថែមជាមួយនឹងមីនអាដូចកូនឃើញសៀមជាជាន់ណាអានោះបន្ថែមអានោះមកហើយខ្ញុំមិនដឹងហៅឈ្មោះអីទេបាទហៅតែមីនស្គរបានដាក់ត្រាកន្លែងខ្លះដែលយើងមិនមានសមត្ថភាពអាចទៅមើលបានអ្នកដើរថែរក្សាមីនជួនកាលខ្ញុំរកបានមនុស្ស2នាក់ដើរជាមួយជួនកាលរកបាន1នាក់ដើរជាមួយហើយដីរាប់គីឡូដូច្នេះហើយការបង្ខំដាក់មីននេះត្រូវតែបង្ខំហើយពេលខ្លះស្ពាយវាធ្ងន់ព្រោះមីន69ធ្ងន់ណាស្ពាយតែ5គ្រាប់នឹងស្មាយុអត់ស្មាក៏បង្ខំចិត្តយករថយន្តដាក់ហើយនឹងស្នើកម្លាំងមួយចំនួនទៀតដើម្បីជួយរីមីនពិសេសកម្លាំងស្ត្រីនិងស្នើកម្លាំងប្រុស2-3នាក់ទៀតសម្រាប់បុកដាក់មីនណាកូនណាដូចយើងបុកដាំត្រូវអញ្ចឹងនឹងបុកដាក់មីនព្រោះស្ថានភាពប្រយុទ្ធគ្នាវាកាន់តែខ្លាំងទៅហើយនេះខ្ញុំនិយាយពីដើមកំណើតនៃការដាក់មីនដោយឲ្យកម្លាំងប្រុសដែលមានកម្លាំងអាចបុកដីយើងកាប់ដើមឈើមកធ្វើដូចងរែអញ្ចឹងហើយធ្វើឲ្យវាចុងក៏ដូចងរែអញ្ចឹងហើយយើងលៃបុកមកផាច់ហ្នឹងទៅធ្វើឲ្យលិចក្របមីន69ព្រោះមីន69ធំដែរណាកូនណាបើប៉ុនកំប៉ុងទៅធំជាងកំប៉ុងត្រឡោះគោផងដូចនេះយើងលៃកាប់អាហ្នឹងឲ្យវាប៉ុនក្របមីនហ្នឹងមកហើយបុកដូចស្ទូងអញ្ចឹងហើយយើងចាប់ផ្ដើមឲ្យនារីជញ្ជូនក្របមីនពីឡានយើងបើកទៅតាមកន្លែងដាក់មីនតាមវាលថ្មវាតែមានព្រៃអញ្ចឹងទៅនៅក្នុងទឹកដីរបស់យើងហើយនឹងកម្លាំងយុទ្ធជនម្នាក់2នាក់ទៀតចងខ្សែឲ្យហើយតែយុទ្ធជនអ្នកបុកអ្នកយកមីនទៅដាក់ក្នុងប្រហោងនៃគេបុកគឺអត់មានគីបបំបែកទេគីបបំបែកគឺនៅនឹងខ្ញុំដូច្នេះអ្នកបុកបន្តទៅអ្នកដាក់ខ្សែចងខ្សែដាក់បន្តទៅចំណែកខ្ញុំជាអ្នកដាក់មីនបំផ្ទុះតាមក្រោយកិច្ចការដាក់មីនដាក់ក្របមីនបំផ្ទុះគឺគ្មាននរណាស្ម័គ្រចិត្តមកធ្វើទេព្រោះជាកិច្ចការស្លាប់ដូច្នេះខ្ញុំសូមនិយាយជាសាធារណៈអំពីប្រវត្តិមីននៅតាមទល់ដែនគឺបែបនេះឯងចំណែកមីនអាឃីវដែលកូនឃើញថៃវាជន់គឺនៅនឹងសម្ពាធរបស់ខ្ញុំនៅពេលទាញខ្សែទៅឃើញចន្លោះណាមួយដែលអាចមនុស្សដើរបានព្រោះនៅក្នុងព្រៃយើងមើលចន្លោះណាដែលអាចមនុស្សដើរបានខ្ញុំគឺដកមីនពីសម្ពាធព្រោះមីនអាឃីវនោះស្ពាយបាន50គ្រាប់ណាកូនណាមកកេះវា50គ្រាប់យើងអាចស្ពាយបាន50គ្រាប់រួមជាមួយនឹងមជុលនិងមីនបំបែករបស់មីន69មួយសម្ពាធនៅខាងមុខផងខ្ញុំជាអ្នកដាក់មជុលមីន69និងរាយខ្សែមីន69ខ្ញុំជាអ្នកដាក់មីនអាឃីវមីនស្គរហ្នឹងសម្រាប់ចន្លោះកន្លែងណាមួយដែលយើងគិតថាគេអាចដើរមកបានពេលនោះគឺក្តីសង្ឃឹមដែលអាចការពារមូលដ្ឋានបានគឺក្របមីននេះឯងដូច្នេះជំរាបជាសាធារណៈទៅដល់សៀមគឺបើលោកចង់ឲ្យមិនចង់ជន់មីនដាច់ខាតសំលោកកុំមកចូលនៅតំបន់ទឹកដីខ្មែរមីនដាក់ជាខ្សែសង្វាក់គឺខ្ញុំជាអ្នកមើលថែផ្ទុះ1ជួស1ផ្ទុះ2ជួស2ក្មេងៗនិងមិត្តភក្តិទាំងឡាយត្រូវស្លាប់ជាបន្តដោយសារតែការមីពៀថែរក្សាមីននេះឯងបុគ្គលខ្លះដូចជាតាម៉ានិងខ្ញុំអត់ចាំឈ្មោះអស់ទេត្រូវស្លាប់ដោយសារតែដាក់មីននេះឯងមនុស្សទាំងអស់គឺរាមិនហ៊ានដាក់គីបក្របឬក៏មូលមកជុលមីន69ឬក៏ដាក់គីបមីនឃីវមីនស្គរនោះទេក្នុងគ្រានោះគឺខ្ញុំជាអ្នកទទួលខុសត្រូវដាក់អាហ្នឹងតែខ្ញុំជីវិតវាថ្លៃកូននឹងទេនៅក្នុងព្រៃជួនកាលយើងកំពុងតែមូលមកជុលចូលក្របមីនមានឆ្លុះរត់កាត់ផឹកក៏ទៅតែមាននឹងផ្ទុះសម្រាប់យើងទាំងអស់គ្នាមានមេឃឈើធ្លាក់ពីលើមេឃមកឲ្យភ្លឺដើមឈើមកក៏វាផ្ទុះស្លាប់ទាំងអស់គ្នាមានមន់ព្រៃហើរភុលមកកាយព្រុសក៏វាផ្ទុះយើងស្លាប់ទាំងអស់គ្នាព្រោះមាន69ផ្ទុះផុតពីកំប៉ុងវាចាប់ដើមសាច់ជុំវិញ
bong xương nơi không khai cái bông cham không ăn đằng từ slap bong bon nơi không khai cầm phốt từ slap bong thươn nơi không khai cái bông prư từ slap ôn quân nơi không khai cái bông chân năng từ slap tầm mã nơi không khai cái bông chân năng từ slap ôn mèo nơi không khai cái từ slap ôn quân nơi không khaiตะไคร้หนึ่งมันเนี่ยที่น้องใครตะไคร้ตะลับดาวซาแต่มีนจังอ๋อการทั่วจะมาจ้ามีนอายุอดเบนจีนึกน้องเนี่ยได้ทั่วจะมาจ้ามีนเนี่ยไทยมีนคือมีนแต่เพียงมวยกุดแต่อายุรู้หมดเลยจะปรับโกนใจต่างคนนี้จ้องกราวโอนทนมีนสกปรกน้องใครกับปงทอมคุมกับปงกูสกกับปงสวายโอนเม็ดก่อนในคุมกับปงกูสกกับปงสวายตะลับหนึ่งต้นยุทธวิธีการที่แต่ยมอัดจำชั่วโมงเติมสลับแบบกรอบมินมันต้นสำหรับแต่เติมบานมวยทองกรอบมินสำหรับนี่ไอ้อ๋อรอบสับเนี่ยต่อเฮ้ยนี่เกี่ยวกับมินนะเขาหน้าเกี่ยวกับมินนึกซ้อนแต่ชั่วโมงที่ปัญจัยจีบเบียดไล่ไอ้มันได้เรียทอยที่จนก้าวกรันแต่ซกไส้เพลียมสัตว์มาบกพังไปใส่เงินเงินบกจนก้าววิจารณ์โรยควันกรอบเป็ดบุ๋งวิ่งครูนายดาวจับพังเลยลอดได้เลยลอดจึงติดตุ้ยก่อบานรู้เมาvậy phải là nhom nhom mình cái tên lực thì bên lướt mình tục đang và làm hỏi tại nhom à loạt tận tịch tại ọt bạc cái thế còn đặc biệt bị cái cháy đan để vợ nhom lục bản đôi chân này chùm riếp chia xa cho nó nặng nấu lư vẫn đang thì không bay bọc này đợi ọt mình lại liềm ở ngoài rồi đôi chân này crop mình ở crop mơn crop xanh crop tới tầm crop nặng bị xe không cho năm 1083mình đặt chia na theo bàn tay mà rồiนอนหน้าก็ใช้ปลาบินเลยด่าหน้าจะปะไตมาตอนประบูรอยไปสปรามกูกาอดในประชมจะมวยนึงกองจอบจีดันตีปีเซ็กน้องเป็นได้กอปรามลูกกอปรามปูรัดขมายได้จะตีบานตะนอตีนูฮาวโดยเฉพาะยังดังท่าบอกกาวีประหากันแต่ครั้งคือสำหรับตะปูรัดครูนายโดยใช้อดเงินเมียนปูกาไปตื่นเรือกอปรามดูดีบานจีกองจอบจะออกใช้แต่จมมาห่างกลางเราไปกรุ๊ปเบอร์กาดำนาเพลมันอาจจกเพลนึงไอ้ตลับลางบินตามเพลนึงบานเอาทีตื่นแต่เจี๊ยบเพลกับรู้แต่การจกมาลองเมียนกาตามไปประหาโดยเฉพาะมีนจับประดานด่านาจับประไตขนมตึกใดขมายห้อยจมนายแต่เฮียนเราบอกไอ้เพียกีการขนมลูกด่ามีนตามดมรู้แต่ลูกรู้ที่ให้ท่าการู้ตามตัวเองก็ดักเปียกปิ้งได้โดยเฉพาะปันแต่มีนเราบอกลูกเพียกันแต่จมูกเคยมีสนังมีออกทางนั่งมีคิวแต่คนไอ้เคยยังก่อนเดียทอมมีเราบอกตัวเวทเดียทอมเจียงมีบอกจันทอมเจียงโดยเฉพาะมีคิวน้องลูกมันมาดักการตูเตอร์ดิการดักการตูเตอร์คือมีสนังนั่งมีออกทางน้องก็ปลาลมเซลเตนเต้นะก็นะปลาลมเซลเตนเต้ไอ้อดมีได้เจชื่อน้องก่อนเธออันนั้นย้อนดักจึงจะปีบนลมเซลเตนเต้หมวยกรอบต้องเดินกับมวยเต้ามากรอบปีเลยครับมาเต้าโดยใช้จึงจะปีนึงอดเนื้อดิlại mình năng từ mình tẹt, còn nó mình tẹt, nâng đại nhung khơi chỉ tu tư, nâng kra trong đôi chân này ta mà nói trong đàn không ai xiêm đồng bòn phải dốt khné, cứ kra khmuk, nâng min ở đây pai nâng thằng cao, nâng đây dân chơi cứ chỉ min đại chụp phải dốt khné, rồi còn min thua đồng nào, về để thua đồng nào cho mó, tới cặp min bị cào, đầm bay cầm ai cái tam tới về đuôi luôn, nếu về đầm ra, bọc năng đầm bay, cô bay cái, về lại chân bị cái lại nâng cái lại bay nó cứ tới tầm min à, rồi còn min crop AK bị crop cặp đồng bay, đầm bayเนี่ยแหละหมดดำก็ร้อยเบียดสู้ใบชนะใบจ้าหน่ะนั่นคือสังเกตมันเกลียมมูลเวรง่ายโดยใช้กรอบมินบานเรียกไปเราโหดดอภูมิสระนี้ได้เจอบอลขมายกับหอมทองกัดต่อยกมินนี่สำหรับกาเปียกล้วนให้เรียกไปโหดดอบอลทะเลซาบบอลปรีเนียมทะเลซาบบอลใต้ปรีเนียมทะเลซาบวิตกเวลาเหมือนเล็กจนจอล้างเบียดจุดเดือดหักโคตรเพื่อเอาดอบอลทะเลซาบมันมีนโปรดเอาไว้ยังสลับมันกรอบมินบอลใต้บ่ยังนี่จับไปนุ่มกระเลนพรมไอ้นี่ตื้อตัวมินแต่ติดตุ้ยมันตอนได้จ้ำคืออัดไอ้ดิโอ้ประธานติดตุ้ยเดี๋ยวโดนจะกอบใส่ในบ้านสมมตินะมันเนี่ยนาซอยได้จ้ำคือโกธนาหนึ่งมินยังไงจอกใส่เรือจอกไอ้ได้ยังชุกชายไอ้จอกใส่เรืออัดมินกาบยศทอมดมที่กาบยศตุ้ยตุ้ยโดยเฉพาะมินเบียดมินคิวนั่นน่ะไอ้กองทัพได้ให้รถคิดคลุนเดี๋ยวเป็นกิจเด้ง